ប្រិមិត្តពិតជាធ្លាប់បានស្គាល់រួចទៅហើយពីតារាចម្រៀងអូរីជីណលសងគឺលោកចេនដែលមានប្រជាប្រិយភាពបូករួមជាមួយទឹកដមសម្លេងផ្អែមរូបសម្រស់ស្រស់សង្ហាល្បីខ្លាំងនៅប្រទេសកម្ពុជាសម្បូរទៅដោយអ្នកគាំទ្រជាច្រើនរាប់ពាន់នាក់ដោយយោងតាមគណនីFacebookរបស់លោកចេននៅថ្ងៃទី23ខែ7សីហាឆ្នាំ2021 បានចូលរួមអបអរសាទរលឹមតិចមេងម្ចាស់ជ័យលាភីកម្មវិធីប្រឡងចម្រៀងលំដាប់ឋានៈពិភពលោកខែមូដែនអាយដលរដូវកាលទី4នៅក្នុងគណនីFacebookផ្ទាល់របស់លោកចេនបានចូលរួមអបអរសាទរនិងលើកទឹកចិត្តនៅពាក្យពេចន៍មួយចំនួនទៅកាន់តិចមេងដោយសរសេររៀបរាប់យ៉ាងដូចនេះថាបងអបអរសាទរប្អូនតិចមេងដោយក្តីស្រឡាញ់និងការខិតខំតស៊ូជីវិតរបស់ប្អូនរហូតមកដល់ពេលនេះ សបាយអោយអស់ពីចិត្តរយៈពេលខ្លីបានហើយបងប្រុសហើយឆាប់ត្រឡប់មករៀបចំខ្លួនឲ្យបានល្អព្រោះនេះគ្រាន់តែជាការចាប់ផ្ដើមប៉ុណ្ណោះផ្លូវនៅវែងឆ្ងាយណាស់លើកទី1ដែលបងនិយាយព្រោះបងស្រឡាញ់ការតស៊ូប្អូនបងចង់ឲ្យប្អូនជោគជ័យយូរយូរល្បីឈ្មោះមានអ្នកស្រឡាញ់គាំទ្រជារៀងរហូតដើម្បីជាធនធានសម្រាប់ប្អូនៗជំនាន់ក្រោយ ទី1ជាយាមចាញ់បាត់និពន្ធថ្មីដោយខ្លួនឯងជារៀងរហូតដោយមិនជ្រៀងបាត់ចម្លងពីបរទេសទី2ចិត្តធ្ងន់អំណត់មិនតបតមានតែក្តីស្រឡាញ់សម្រាប់អ្នកគ្រប់គ្រង3សុជីវធម៌សិលធម៌គោរពចាស់ទុំ4គ្មានអំនួតគ្មានការច្រណែនមានតែការអបអរសាទរមិត្តរួមអាជីពទី5សំខាន់បំផុត ថ្ងៃក្រោយមេញទៅដល់លំដាប់ណាក៏ដោយសូមកំបោះបងអាជីពជ្រៀងឲ្យសោះព្រោះតែថ្ងៃដែលយើងគ្មានអ្នកត្រូវការខ្លួនទទេមានតែវេប៉ុណ្ណោះដែលនៅជាមួយយើង